បាទស្វាគមន៍បងប្អូនដល់23ម៉ោងមុនបងប្អូនបាទរើសបុគ្គលិកណារើសអ្នកផលិតអីវ៉ាន់2នាក់ទីតាំងផ្សារសិនយូរីបាទផលិតអីវ៉ាន់ដឹងថាអីវ៉ាន់នេះទេបងប្អូនអញ្ចឹងបងប្អូនដែលចង់ធ្វើការហ្នឹងអាចតាក់ទងបាទតាក់ទងគាត់បានតាមរយៈ Telegram 0975 59 37 837 បាទអញ្ចឹងបងប្អូនដែលមានចំណាប់អារម្មណ៍ចំពោះការងារនេះអាចតាក់ទងតាមរយៈលេខ Telegram នឹងបានហើយបងប្អូនចង់ឆាត Facebook គាត់នោះឈ្មោះលេងហួតកុសលហ្នឹងបាទអាច search ឈ្មោះគាត់បានគាត់ធ្វើការជ្រើសរើសបុគ្គលិកម្ដងបាទអញ្ចឹងបងប្អូនដែលមានចំណាប់អារម្មណ៍អាចតាក់ទងតាមលេខទូរស័ព្ទក្នុងវីដេអូបញ្ជាក់បងប្អូនណាលេខទូរស័ព្ទក្នុងវីដេអូបងប្អូនបាច់ comment ហើយក៏ chat នៅក្នុងនេះខ្ញុំទេដោយសារនេះខ្ញុំផ្សាយឬឃើញគាត់ត្រូវជាងហេតុតំណងក៏ផ្សាយជូនបងប្អូនអញ្ចឹងណាបាទហើយស្គមបងប្អូនឃើញវីដេអូនេះហើយចង់ធ្វើការគឺតាក់ទងទៅលេខហ្នឹងទៅបាទអញ្ចឹងមានប៉ុណ្្នឹងទេបងប្អូនជូនពរពុកម៉ែបងប្អូនទទួលបានឱកាសការងារល្អហើយប្រាក់ខែច្រើនច្រើនណាចាំជួបគ្នានៅវីដេអូក្រោយទៀតកុំភ្លេចចុច Subscribe ហើយបើករូបប៉ុណ្្នឹងទៅកាលណាខ្ញុំផុសព័ត៌មានតាក់ទងការងារថ្មីៗបងប្អូននឹងបានឃើញមុនគេបាទចាំជួបគ្នានៅវីដេអូក្រោយជំរាបលា